số sầm lên kê cục hãng bà có chênh mong mơ rùa chai camera sầm vật tập hiếp khơi sầm vật tập hiếp sầm tại mặt đòn bà tam sẽ đầy đề ca bà này đang tha giúp vật chân tùm nương bì nẹ nạc nông chùm nòm đọc nẹ trở bàn lúc sâu bà nhà chai krom sợp xua sầm lạc đồng bồn khách con đáng của bàn sầm rách chênh đề ca khủng khuôn tạ bà đề nê kê mặt đỏ xoắn bì bọt phù ai khôn khát đòi chê tàn hà ta mê tra bùa rồi đọc nơi krom bùm tòn ដែលប្រព្រឹត្តនៅថ្ងៃទី30សប្តាហ៍មករាឆ្នាំ2022នៅវេលាម៉ោង3:10ដល់5នាទីនៅចំណុចហាងមីហលបាស្ថិតនៅក្នុងភូមិរុស្សីស្រុក2ឃុំឈើទាលស្រុកគិនស្វាយខេត្តកណ្ដាលបាសិកដីរីកាបានបន្តទេថាជនរងគ្រោះមានឈ្មោះផនស្រីនាងភេទស្រីអាយុ21ឆ្នាំជនជាតិខ្មែរមានទីលំនៅនៅភូមិរុស្សីស្រុក2ឃុំឈើទាលស្រុកគិនស្វាយខេត្តកណ្ដាល មករបរអាជីវករចំណែកឯជនចតចោតបាទជនត្រូវចោតទី1ឈ្មោះថាសុនតៃលីពេលប្រុសអាយុ17ឆ្នាំជនជាតិខ្មែរមានទីលំនៅនៅភូមិប្រែចរឃុំស្វាយប្រទីលស្រុកស្អាងខេត្តកណ្ដាលមករបរកម្មករសំណងទី2ឈ្មោះថាវីលីហោហៅចិនពេជ្រប្រុសអាយុ15ឆ្នាំជនជាតិខ្មែរមានទីលំនៅនៅភូមិប្រែចរឃុំស្វាយប្រទីលស្រុកស្អាងខេត្តកណ្ដាលមករបរជាសះ បតាមសមត្ថកិច្ចមូលដ្ឋានបានដឹងថាមុនពេលកើតហេតុជនសង្ស័យខាងលើបានជិះម៉ូតូដើរលេងមកខាងម្ដុំសង្កាត់ព្រៃថ្មីបើខណ្ឌច្បាប់អំពើរីករាយពំពេញដោយមានប៉ពួកទាំងអស់ចំនួន12នាក់ដោយមានម៉ូតូចំនួន4គ្រឿងលុះមកដល់ម៉ោង2:30រំលងរាត្រីឆ្លងចូលថ្ងៃទី30ខែមករាឆ្នាំ2022បើជនសង្ស័យខាងលើរួមទាំងប៉ពួកក៏បាននាំគ្នាជិះម៉ូតូមកផ្ទះវិញ បាននៅខាងស្រុកស្អាងប៉ុន្តែពេលជិះមកដល់ម្ដុំឃុំជាទៀលជនសង្ស័យក៏បានឈុំម៉ូតូរួចរើដុំថ្មមួយដុំគប់គឺម្ដុំកាន់ដៃកាន់នឹងដៃបាត់ហើយក៏បានជិះម៉ូតូរួចមកដល់មុខហាងមីហែលស្ថិតនៅភូមិរិស្សីសុក2ឃុំជាទៀលស្រុកគិនស្វាយខាត់កណ្ដាលបន្តមកជនសង្ស័យឈ្មោះថាសុនតៃលីក៏បានយកដុំថ្មគប់សំដៅទៅលើហាងមីហែល ចំនួនមួយដុំបាទចំនួនមួយដុំបាទដល់ជនសង្ស័យឈ្មោះថាខួយជាអ្នកបើកម៉ូតូចំណែកឯជនសង្ស័យម្នាក់ទៀតឈ្មោះថាវីលីហោបាទហៅចិនគឺជាអ្នកអង្គុយនៅកណ្ដាលបន្ទាប់ពីបាទពេលគ្រប់រួចជនសង្ស័យរួមទាំងប៉ពួកក៏បានជិះម៉ូតូទៅផ្ទះរៀងៗខ្លួនយាយតែតនេះបងប្អូនបាទតនេះមែនតែនបាទហាងគេនៅសុកសុកឯងនឹងយកដុំថ្មគប់ហាងបើគេលេង បាក្រោយពេលកាត់ហាត់ភ្លាមៗនោះជនរងគ្រោះក៏បានលឺសូរសម្លេងមានគេគប់ហាងបាក៏ចេញមកមើលរួចក៏ឆែកមើលកាមេរ៉ាសវត្ថិភាពក៏ឃើញជនសង្ស័យខាងលើបាទរួមនឹងប៉ពួកធ្វើសកម្មភាពគប់ហាងរបស់ខ្លួនលុះដល់ថ្ងៃទី30ខែមករាឆ្នាំ2022ពលិមកដល់7នឹងដល់នាទីល្ងាចបាទទៅជនរងគ្រោះមកដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំជាទៀលតែម្ដង បាក្រោយពេលទទួលបានពាក្យបណ្ដឹងរួចកម្លាំងនគរបាលប៉ុស្តិ៍រដ្ឋបាលឈើទាលសហការជាមួយកម្លាំងផ្នែកប្រមត្តនគរបាលយុទ្ធធរស្រុកខេនស្វាយចុះស្រាវជ្រាវមុខសញ្ញារហូតកំណត់មុខសញ្ញារួចកម្លាំងសមត្ថកិច្ចនាំជនសង្ស័យខាងលើយកទៅសាកសួរនៅប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំឈើទាលតែម្ដងបាទជំពោះមុខសមត្ថកិច្ចជនសង្ស័យឈ្មោះសុនតៃលីក៏បានសារភាពថាខ្លួនពិតជាបានយកដុំថ្មគប់លើហាងមីហែលនោះពិតប្រាកដមែន ក្រោយពីសាកសួររួចជនសង្ស័យរួមនឹងវត្ថុតាងត្រូវបានបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលស្រុកគិនស្វាយដើម្បីចាត់ការតាមនីតិវិធីច្បាប់បន្តទៅបាទយើងនឹងជឿរឿងរ៉ាវថាបាទនៅសុកសុកបាទខាងគេនៅបាទសុកសុកឯងនឹងយកដុំថ្មគប់ខាងគេរៀងអីបាទខាងរឿងអីនិយាយគ្នាទៅបាទចាំបាច់យកដុំថ្មគប់ទៅអីបាទនេះជឿរឿងរ៉ាវហួសចិត្តមែនតើបងប្អូនបាទឥឡូវនេះគឺបានចុះគប់ចូលបាទបោះបានសម្រេចហើយ បាទថាលពើពាក្យចាស់ចាស់តែនិយាយថាលពើដៃផ្ទៃឆ្អែតទេណាប៉ុន្តែពួកគាត់នេះលពើដៃផ្ទៃជាប់ខ្នោះបាទហើយចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណបាទសូមជម្រាបលា